Okay, some swakum kamukan page SKhEnglish online and YouTube SKhEnglish online ថ្ងៃនេះយើងបន្តនៅមេរៀនទី7ណា lesson 7 ហើយកម្រិតទី2 level 2 គឺយើងសិក្សាអំពីសំណួរចម្លើយដែលផ្ដើមដោយ clear are you អូខេតើមានអត្ថន័យឬក៏របៀបបង្កើតយ៉ាងណាយើងទៅមើលតាមដានបងប្អូនអូខេបងប្អូនអាចទៅបើកសៀវភៅ English for Children បាននៅទំព័រទី55ណាអូខេហើយមេរៀនគេនៅក្នុងទីនេះ sorry មេរៀនទី7ចឹង are you ប្រែថាតើនេះជាចុចឬបើយើងដាក់ថា avoid កន្លែងនេះហើយកន្លែងនេះយើងអាចថាជាក្មេងប្រុសខ្ញុំតាអូខេបន្ទាប់ជាសញ្ញាសួរក៏ដូចជាបង្កើតជាប្រយោគសំណួរអូខេតើអ្នកជាក្មេងប្រុសឬអូខេអន្តូចនឹងគាត់សួរក្មេងប្រុសនឹង Are you a boy Are you a boy okay Yes I am a boy Yes I am a boy បាទខ្ញុំជាក្មេងប្រុសអូខេបន្តទៀតអូនតូនគាត់សួរទៅនេះវិញថា Are you a girl Are you a girl តើអ្នកជាក្មេងស្រីឬ Yes I am a girl Yes I am a girl ចាខ្ញុំជាក្មេងស្រីអូខេទៀតអូនតូចនេះគាត់សួរទៀតអូខេ boy នេះគាត់សួរទៀតថា Are you a boy Are you a boy តើអ្នកជាក្មេងប្រុសឬដល់ពេល girl គាត់ឆ្លើយថា No I am not No I am not ទេមិនមែនទេអូខេតំណឹងឯណា I am a girl I am a girl ខ្ញុំជាក្មេងស្រីអូខេទៅទៀតស្រាប់តែ girl គាត់សួរទៅ boy វិញអូខេ Are you a girl Are you a girl តើអ្នកជាក្មេងស្រីឬ No I am not No I am not ទេមិនមែនទេ I am a boy I am a boy ខ្ញុំជាក្មេងប្រុសអូខេហ្នឹងគាត់ញ៉ាំការ៉េមដូចឈ្ងុយឆ្ងាញ់ប្រឡាក់ពេញមាត់ពេញមុខអលីងអូខេអញ្ចឹងនៅមេរៀនទី7ក៏បានស្លេះត្រឹមប៉ុណ្្នឹងសិនហើយអរគុណចំពោះការតាមដានហើយបន្តតាមដាននៅវីដេអូបន្តទៀតណាអូខេ